សូមអរគុណពិធីករពិធីការនេះជាហួរនឹងបងមីដែលបានរៀបរាប់ក៏ដូចជានិយាយបើកមកកាន់វគ្គកិច្ចវិភាសាតុកមូលរបស់ពួកយើងហើយមុននឹងចាប់ផ្ដើមខ្ញុំក៏សូមណែនាំខ្លួនបន្តិចទៅខ្ញុំបាទឈ្មោះបានច័ន្ទផល្លាខ្ញុំជាបុគ្គលិករបស់អង្គការទិន្នន័យអំពីការអភិវឌ្ឍហើយទូនាទីរបស់ខ្ញុំសប្តាហ៍ថ្ងៃគឺធ្វើជាអ្នកស្រាវជ្រាវផ្នែកអភិវឌ្ឍសង្គមដូចគាត់បានលើកឡើងអញ្ចឹងគឺ topic របស់យើងប្រធានបទរបស់យើងនៅថ្ងៃនេះគឺយើងផ្ដោតសំខាន់ទៅលើការប្រើប្រាស់ទិន្នន័យដើម្បីឆ្លើយតបឬក៏ទប់ស្កាត់នឹងការរីករាលដាលនៃ COVID-19 ហើយនៅក្នុងនេះដែរគឺយើងមានវាគ្មិនចំនួន3រូបដែលពួកគាត់សិតតែជាបុគ្គលដែលបានធ្វើការជាមួយនឹងទិន្នន័យជាច្រើនឆ្នាំហើយមានបទពិសោធន៍ច្រើនដែរដូច្នេះហើយមុននឹងយើងចាប់ផ្ដើមចូលកិច្ចវិភាសាក៏ខ្ញុំក៏សូមផ្ដល់ទូនាទីជូនគាត់ដើម្បីនិយាយរៀបរាប់អំពីខ្លួនឯងថាតើគាត់ឈ្មោះអីហើយមានទូនាទីអីខ្លះរាល់ថ្ងៃបាទបងសូមអញ្ជើញពីលោកបងកយ៉ានបាទជំរាបសួរទៅដល់ទស្សនិកជនទាំងអស់ដែលបានតាមដាននៅ page official Facebook page របស់អង្គការទិន្នន័យពីការអភិវឌ្ឍខ្ញុំបាទឈ្មោះលុចកល្យានខ្ញុំជាអ្នកឯកទេសផ្នែកស្រាវជ្រាវទិន្នន័យនិងព័ត៌មានភូមិសាស្ត្រហើយខ្ញុំបានធ្វើការតាក់ទងទៅលើការប្រមូលផ្ដុំទិន្នន័យដែលមានស្រាប់ពីបណ្ដាអង្គការឬក៏ស្ថាប័នរដ្ឋាភិបាលផ្សេងៗសម្រាប់ធ្វើការចែករំលែកទិន្នន័យជាសាធារណៈនៅក្នុងplatform របស់ Open Development Cambodia សូមអញ្ជើញបងបញ្ញាមកបាទបាទជំរាបសួរហើយជំរាបសួរសូមសួស្តីទៅដល់អ្នកដែលកំពុងតាមដានទស្សនាតាម Facebook ទាំងអស់គ្នាផងដែរខ្ញុំឈ្មោះបញ្ញាជា Head of Exploration របស់ UNDP Accelerator Lab Accelerator Lab របស់ UNDP ហ្នឹងគឺការងាររបស់យើងធ្វើការតាក់ទងជាមួយនឹងការពន្លឿននៅការអភិវឌ្ឍដោយទាញយកទាំងប្រព័ន្ធ technology data យកមកបូកបញ្ចូលគ្នាដើម្បីធ្វើឲ្យការងារនៃការអភិវឌ្ឍនៅក្នុងសង្គមរបស់យើងហ្នឹងកាត់ឡើងហើយទូនីតិរបស់ខ្ញុំផ្ទាល់ដែលកំពុងតែធ្វើជាប្រចាំរាល់ថ្ងៃហ្នឹងគឺតាក់ទងជាមួយនឹងទាញយកនៅ emerging technology ជាមួយនឹង data ដើម្បីយកមកបូកបញ្ចូលគ្នាហើយជាពិសេសនៅក្នុងករណីដូច COVID-19 ហ្នឹងផងដែរបាទអរគុណផល្លាហើយសូមជម្រាបសួរដល់ទូរទស្សនិកជនក៏ដូចជាបងប្អូនទាំងអស់ដែលកំពុងតែតាមដានទស្សនាផងដែរខ្ញុំឈ្មោះណប់វីខ្ញុំបម្រើការងារជានាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាហើយកម្ពុជាគឺយើងធ្វើសកម្មភាពដើម្បីលើកកម្ពស់នៅសមត្ថភាពហើយនឹងបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់បងប្អូនអ្នកសារព័ត៌មានយើងក៏កំពុងតែធ្វើសកម្មភាពដើម្បីលើកទឹកចិត្តឲ្យមានការគាំពៀផ្នែកផ្លូវច្បាប់ហើយនឹងកិច្ចគាំពៀផ្នែកផ្លូវចិត្តសម្រាប់បងប្អូនអ្នកសារព័ត៌មានផងដែរហើយក្រៅពីនោះក៏យើងធ្វើសកម្មភាពផ្នែកការផលិតព័ត៌មានហើយការផលិតព័ត៌មានរបស់យើងហ្នឹងគឺយើងផ្ដោតជាសំខាន់ទៅលើព័ត៌មានដែលមានលក្ខណៈស៊ីជម្រៅឬមួយក៏ព័ត៌មានស៊ើបអង្កេតដើម្បីជំរុញឲ្យមានសមធម៌ជំរុញឲ្យមានតម្លាភាពហើយនិងកណន័យភាពនៅក្នុងសង្គមរបស់យើងហើយជាមួយគ្នានេះដែរខ្ញុំសូមឆ្លៀតឱកាសនេះបន្តិចដើម្បីដោយសារតែយើងនៅក្នុងការជជែកថ្ងៃនេះសិតតបរោះមែនទេទៅហើយយើងនៅសល់2ថ្ងៃទៀតគឺដល់ទិវានារីអន្តរជាតិខ្ញុំឆ្លៀតឱកាសនេះក៏សូមចូលរួមអបអរសាទរទិវានារីអន្តរជាតិហើយក៏សូមជម្រាបផងដែរថានៅក្នុងផ្នែកមួយនៃការគ្រប់គ្រងឲ្យមានការចូលរួមរបស់ស្ត្រីនៅក្នុងវិស័យសារព័ត៌មានហើយនិងវិស័យផ្សេងទៀតនៅក្នុងសង្គមឲ្យបានកាន់តែច្រើននេះគឺខាងសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាក៏យើងកំពុងតែអនុវត្តគម្រោងមួយដែរដើម្បីចងក្រងឲ្យមានបណ្ដាញអ្នកសារព័ត៌មានស្ត្រីនៅក្នុងប្រទេសកម្ពុជារបស់យើងបាទអញ្ចឹងសូមជំរាបជូនប៉ុណ្ណេះសិនបាទសូមអរគុណសូមអរគុណដល់វាគ្មិនទាំង3រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃចុងសប្តាហ៍ព្រឹកថ្ងៃសៅរ៍មកចូលរួមចែករំលែកជាបទពិសោធន៍និងចំណេះដឹងតាក់ទងទៅនឹងទិន្នន័យមកចែកជូនទស្សនិកជនដែលយើងបានធ្វើការទស្សនាតាមការ live របស់ page ODC ហើយបន្ទាប់ពីពួកគាត់បានលើកឡើងពីសមាជិកភាពរបស់គាត់រៀងៗខ្លួនយើងឃើញថាវាគ្មិនរបស់យើងមួយរូបសិតតែមាន
បទពិសោធន៍និងមានការងារនៅក្នុងវិស័យផ្សេងគ្នាដែលខ្ញុំសង្ឃឹមថានៅថ្ងៃនេះការចែករំលែកបទពិសោធន៍របស់ពួកគាត់នឹងជួយផ្ដល់ជាចំណេះដឹងផ្ដល់ជាព័ត៌មានថ្មីទៅកាន់ទស្សនិកជនផងដែរដូចយើងបានឃើញថានៅក្នុងប្រធានបទរបស់យើងគឺយើងផ្ដោតសំខាន់ទៅលើបញ្ហា COVID-19 ប៉ុន្តែតាមពិតទៅទិន្នន័យវាមិនត្រឹមតែដោះស្រាយជាមួយនឹងបញ្ហា COVID មួយមុខទេនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងនីមួយៗក៏យើងត្រូវការទិន្នន័យដែរហើយផលប្រយោជន៍គឺវាអាចទាញបានយើងអាចទាញបានចេញពីទិន្នន័យបានដូចគ្នាអញ្ចឹងយើងសំណួរដែលយើងចង់ចាប់ផ្ដើមដំបូងគឺខ្ញុំចង់ចាប់ផ្ដើមជាលក្ខណៈgeneral ទូទៅសិនបាទហើយខ្ញុំចង់សួរទៅខាងបងកយ៉ានថានៅក្នុងការងារដែលបងធ្វើជារៀងរាល់ថ្ងៃហ្នឹងតើយើងអាចទទួលបានផលប្រយោជន៍អីខ្លះពីទិន្នន័យពីព្រោះខ្ញុំបានស្ដាប់បងរៀបរាប់បាញ់មិញគឺបងធ្វើការចិត្តស្និទ្ធជាមួយទិន្នន័យមែនតើគឺ ODC អញ្ចឹងតើអត្ថប្រយោជន៍ដែលទិន្នន័យអាចផ្ដល់ឲ្យយើងបានជាលក្ខណៈបុគ្គលនិងទៅសង្គមតើមានអ្វីខ្លះបងសូមអញ្ជើញបងបាទសូមអរគុណចំពោះសំណួរទិន្នន័យនិយាយទៅគឺវាមានសារៈសំខាន់សម្រាប់សាធារណជនទាំងអស់ដែលគាត់ចង់ត្រូវការទិន្នន័យពីព្រោះថាទិន្នន័យបើសិនជានិយាយពីការរស់នៅយើងប្រចាំថ្ងៃក៏យើងត្រូវការទិន្នន័យសម្រាប់ការស្វែងរកទីតាំងឬក៏ពេលវេលាកន្លែងណាមួយដែលយើងចង់ស្វែងរកអញ្ចឹងណាដោយថាយើងមកទីឧទាហរណ៍ថាយើងមកទីកន្លែងនេះក៏យើងត្រូវការព័ត៌មានឬក៏ទិន្នន័យហ្នឹងសម្រាប់ដឹងថាតើថ្ងៃ Open Data Day ហ្នឹងបង្កើតនៅថ្ងៃណាពេលណានៅទីកន្លែងណាអញ្ចឹងណាហើយមួយវិញទៀតបើពាក់ព័ន្ធជាមួយនឹងការងារទិន្នន័យដែលខ្ញុំបានធ្វើនៅលើអង្គការទិន្នន័យពីការប្រវត្តិគឺយើងមានបែងចែកទិន្នន័យជាពីរប្រភេទគឺទិន្នន័យ non special data ហើយនិងទិន្នន័យ special data អញ្ចឹងចំពោះការងារដែលខ្ញុំធ្វើរាល់ថ្ងៃដែលពាក់ព័ន្ធទៅលើទិន្នន័យ special data គឺយើងត្រូវការទិន្នន័យដែលពាក់ព័ន្ធជាមួយនឹងលេខ coordinate ដែលគេហៅថាជាលេខនិយមការហ្នឹងសម្រាប់ធ្វើការបង្ហាញទិន្នន័យទាំងអស់ហ្នឹងទៅលើជាលក្ខណៈផែនទីហើយហ្នឹងហើយយើងត្រូវការទិន្នន័យមួយចំនួនទៀតដែលពាក់ព័ន្ធជាមួយនឹងរូបភាពផែនទីហ្នឹងដើម្បីផ្ទៀងផ្ទាត់គ្នាសម្រាប់ធ្វើការបង្ហាញជាទិន្នន័យផែនទីទៅនៅលើ platform របស់ Open Development Cambodia ហើយការចែករំលែកទិន្នន័យទាំងអស់ហ្នឹងវានឹង contribute ទៅដល់សាធារណជនដែលគាត់ចង់ស្វែងរកព័ត៌មានដែលទាក់ទងជាមួយនឹងវិស័យសាធារណៈឬក៏វិស័យផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងបរិស្ថានឬក៏វិស័យសេដ្ឋកិច្ចក្នុងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាអញ្ចឹងការ open ទិន្នន័យហ្នឹងគឺវានឹងជួយជ្រោមជ្រែងទៅដល់ការដោះស្រាយនៅបញ្ហារបស់សង្គមយើងក៏ដូចជាការអភិវឌ្ឍប្រទេសយើងផងដែរហើយមួយវិញទៀតបើតាក់ទងជាមួយនឹងការចែករំលែកទិន្នន័យ non special data គឺយើងមានទិន្នន័យដែលជាគុណភាពនិងបរិមាណដែលជាទិន្នន័យសម្រាប់ធ្វើការ visualize ទិន្នន័យហ្នឹងឧទាហរណ៍ថានៅបច្ចុប្បន្ននេះអង្គការទិន្នន័យពីការអភិវឌ្ឍក៏មានការបង្ហាញនៅទិន្នន័យពាក់ព័ន្ធជាមួយនឹងការបង្ហាញជា data dashboard នៅលើគេហទំព័ររបស់ ODC ហ្នឹងសម្រាប់បង្ហាញនៅចំនួនអ្នកវិជ្ជមាន COVID-19 នៅតាមខេត្តឬក៏សញ្ជាតិណាមួយអញ្ចឹងទាំងអស់ហ្នឹងវាសិតសឹងតែជាអត្ថប្រយោជន៍នៃទិន្នន័យសម្រាប់ឲ្យយើងទាំងអស់គ្នាអាច access យកព័ត៌មានហើយវាជា baseline មួយសម្រាប់ធ្វើការសិក្សាទៅដល់អ្នកស្រាវជ្រាវក៏ដូចជាសង្គមក៏ដូចជាការអភិវឌ្ឍប្រទេសយើងមកដែរបាទអរគុណបងដែលបានឆ្លើយយ៉ាងក្បោះក្បាយដូចគ្នានេះដែរខ្ញុំក៏ចង់ចោទជាសំណួរសួរទៅបងបញ្ញាដែលបងកយ៉ាងគឺគាត់ធ្វើការនៅអង្គការដែលប្រមូលទិន្នន័យអញ្ចឹងបទពិសោធន៍របស់គាត់គិតថាផលអត្ថប្រយោជន៍របស់ទិន្នន័យគឺបែបផែនផ្សេងគ្នាពីខាងបងនៅ UN Acceleration Lab ដែលភាគច្រើនគឺយើងយកទិន្នន័យនោះដើម្បីយកទៅប្រើប្រាស់ជាលក្ខណៈបែបផែនផ្សេងអញ្ចឹងសំណួរដូចគ្នាចង់សួរទៅកាន់ខាងបងបញ្ញាថាតើអត្ថប្រយោជន៍ដែលយើងអាចទាញពីទិន្នន័យនៅក្នុងការយល់ឃើញរបស់បងវាយ៉ាងម៉េចវិញដែរបងបាទសូមអរគុណអរគុណច្រើននឹងហើយសម្រាប់ពួកខ្ញុំវិញតកតឹងជាមួយនឹងទិន្នន័យហ្នឹងគឺវាទៅតាមរូបភាពហើយទៅតាមគម្រោងមួយធម្មតាការប្រើប្រាស់ទិន្នន័យបើសិនជាយើងប្រើផ្ទាល់ខ្លួនគឺទៅតាមតម្រូវការរបស់យើងអញ្ចឹងនៅក្នុងកន្លែងការងារក៏អញ្ចឹងដែរមានន័យថាបើសិនជាគម្រោងដែលយើងកំពុងតែធ្វើរាល់ថ្ងៃតកតឹងជាមួយនឹងគម្រោងបរិស្ថានអញ្ចឹងទិន្នន័យមួយចំនួនដូចជារឿងគុណភាពខ្យល់អាកាសឬក៏
ទិន្នន័យដែលតាក់ទងជាមួយនឹងអាកាសធាតុតើភ្លៀងពេលណាអីពេលណាហ្នឹងគឺជាអ្វីដែលយើងទាញយកទិន្នន័យទាំងអស់ហ្នឹងយកមកបូករួមចូលគ្នាដើម្បីឲ្យយើងអាចដឹងថាតើការងាររបស់យើងត្រូវរៀបចំយ៉ាងម៉េចបើសិនជាទិន្នន័យតាក់ទងជាមួយនឹងគម្រោងសេដ្ឋកិច្ចវិញឥឡូវនេះយើងនៅក្នុងសកម្មភាពសន្ទុះនៅក្នុងស្ថានភាព COVID-19 ហ្នឹងនៅពេលដែល COVID-19 កើតឡើងភ្លាមUNDP យើងចាប់ផ្ដើមធ្វើការស្រាវជ្រាវទិន្នន័យដើម្បីឲ្យដឹងថាផលប៉ះពាល់ទៅដល់ប្រជាជនរបស់យើងនៅក្នុងតំបន់ហ្នឹងដល់កម្រិតណាអញ្ចឹងទេយើង launch economic social economic impact survey ណាដើម្បីឲ្យដឹងថាតើផលប៉ះពាល់ទៅលើទាំងសេដ្ឋកិច្ចហើយនឹងសហគមន៍របស់យើងប្រជាជនរបស់យើងហ្នឹងមានទៅលើកន្លែងណាខ្លះអញ្ចឹងទិន្នន័យទាំងអស់ហ្នឹងវាអាចជួយឲ្យរាជរដ្ឋាភិបាលឬក៏ដៃគូដែលកំពុងតែធ្វើការអភិវឌ្ឍហ្នឹងអាចជួយទំនប់បំរុងឬក៏រកនៅដំណោះស្រាយណាមួយឆ្លើយតបទៅតាមតម្រូវការរបស់ប្រជាជនរបស់យើងបាទបងបាទសូមអរគុណបងបញ្ញាដូច្នេះនៅពេលដែលយើងយល់ឃើញថាអត្ថប្រយោជន៍នៃទិន្នន័យដែលយើងទទួលបានហ្នឹងគឺមានច្រើនប៉ុន្តែបញ្ហានោះគឺនៅក្នុងបច្ចុប្បន្នភាពនៅក្នុងស្រុកខ្មែរយើងការប្រើប្រាស់ទិន្នន័យការទាញយកទិន្នន័យនិងការចែករំលែកទិន្នន័យគឺនៅមានកម្រិតមួយដែល limited មែនតើអញ្ចឹងពី perspective for លោកបងណូវីដែលបងធ្វើការពីខាងអ្នកសារព័ត៌មាននៅកម្ពុជាតើផលបញ្ហាប្រឈមនៃការទាញយកទិន្នន័យដែលមាននៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺមានអ្វីខ្លះនៅក្នុងវិស័យព័ត៌មានដែលបងធ្វើបាទបងសូមអរគុណអរគុណផល្លានឹងសូមជម្រាបសួរដល់បងប្អូនទាំងអស់ម្ដងទៀតជារួមបើសិនជាយើងពិនិត្យអំពីរឿងអត្ថប្រយោជន៍នៃទិន្នន័យខ្ញុំគិតថាទាំងអស់គ្នាសិតតែមើលឃើញអំពីភាពចាំបាច់អំពីខ្លឹមសារសំខាន់នៃការប្រើប្រាស់ទិន្នន័យនៃការយកទិន្នន័យហ្នឹងយកទៅបកស្រាយឬមួយក៏យកទៅធ្វើជាមូលដ្ឋានជាភស្តុតាងនៅក្នុងការពន្យល់នៅក្នុងការបកស្រាយជុំវិញប្រធានបទនីមួយៗដើម្បីធានាថាធ្វើយ៉ាងណាការនិយាយរបស់យើងហ្នឹងគឺមានការពឹងផ្អែកទៅលើមូលដ្ឋានជាក់លាក់ទៅលើការសិក្សាដែលមានលក្ខណៈវិទ្យាសាស្ត្រការសិក្សាហ្នឹងគឺការសិក្សាដែលវាមានលក្ខណៈវិទ្យាសាស្ត្រទៅទៀតមិនមែនជាការសិក្សាដែលដោយមិនមានបច្ចេកទេសត្រឹមត្រូវហើយយើងយកទិន្នន័យហ្នឹងយើងយកទៅបកស្រាយយកទៅនិយាយគឺមិនអញ្ចឹងទេមានន័យថាមានការសិក្សាមានដែលវិធីសាស្ត្រមានអីដែលមានពន្យល់នៅក្នុងរបាយការណ៍ត្រឹមត្រូវចំពោះការមើលឃើញពីផ្នែកការងាររបស់អ្នកសារព័ត៌មានដោយសារតែយើងដឹងហើយថានៅពេលដែលអ្នកសិក្សាអ្នកស្រាវជ្រាវគាត់ប្រម៉ែប្រមូលគាត់រៀបចំធ្វើការសិក្សាស្រាវជ្រាវបានលទ្ធផលបានទិន្នន័យធ្វើការផ្សព្វផ្សាយហើយទិន្នន័យទាំងអស់ហ្នឹងខ្ញុំជឿថាគឺទិន្នន័យខ្លះគឺអំណោយផលដែលយើងអាចយកទៅប្រើប្រាស់បានហ្នឹងតាមរយៈជាសៀវភៅឬមួយក៏ទិន្នន័យមួយចំនួនធំហ្នឹងក្នុងពេលបច្ចុប្បន្នខ្ញុំជឿថាគេកំពុងតែធ្វើវាឲ្យទៅជា digital ដែលអ្នកសិក្សាស្រាវជ្រាវនិស្សិតឬមួយក៏អ្នកសារព័ត៌មានគាត់អាចទាញយកមកប្រើប្រាស់ឬមួយក៏អាចធ្វើការស្វែងរកនៅតាមដូចជា Google អីចឹងជាដើមពីផ្នែកអ្នកសារព័ត៌មានដូចគ្នាអញ្ចឹងដែរយើងបើនិយាយឲ្យមែនទែនទៅគឺអ្នកសារព័ត៌មានដើម្បីអាចសរសេរព័ត៌មានបាននៅក្នុងកិច្ចការងាររបស់ពួកគាត់គឺគាត់ត្រូវពឹងផ្អែកទៅលើប្រភពព័ត៌មានហើយប្រភពព័ត៌មាននេះបើសិនជានិយាយអំពីថាតើអ្វីខ្លះជាប្រភពព័ត៌មានរបស់អ្នកសារព័ត៌មានគឺវាមានមនុស្សវាមានឯកសារវាមានសម្ភារៈវាមានអីផ្សេងទៀតអញ្ចឹងបើសិនជាយើងពិនិត្យមើលថាតើអ្វីទិន្នន័យហ្នឹងវាជាប្រភពអីគេបើនិយាយទៅគឺថាទិន្នន័យអាចទទួលបានសម្រាប់អ្នកសារព័ត៌មានតាមរយៈមនុស្សតាមរយៈប្រភពគឺប្រជាពលរដ្ឋដែលអ្នកសារព័ត៌មានគាត់ត្រូវទៅជួបសម្ភាសចំណុចមួយទៀតនៅពេលដែលគាត់ជួបសម្ភាសហើយគឺគាត់ត្រូវការទិន្នន័យ
ត្រូវការព័ត៌មានតាមរយៈការសិក្សាស្រាវជ្រាវបន្ថែមទៀតដើម្បីយកមកផ្ទៀងផ្ទាត់ហើយជាពិសេសគឺទិន្នន័យនេះគឺមានសារៈសំខាន់មានភាពចាំបាច់កាន់តែខ្លាំងនៅពេលដែលសង្គមមួយមានការផ្សព្វផ្សាយមានការបង្កើតមានការចែករំលែកហើយនឹងប្រជាពលរដ្ឋនៅមិនទាន់មានការយល់ដឹងឲ្យបានទូលំទូលាយអំពីការផ្សព្វផ្សាយព័ត៌មានមិនពិតអំពីព័ត៌មានមិនពិតព័ត៌មានคล้ายៗហ្នឹងឯងអញ្ចឹងនៅពេលដែលមានការចែកចាយនៅពេលដែលមានការបង្ហោះចែករំលែកព័ត៌មានคล้ายៗវាចាំបាច់ត្រូវការអ្នកដែលមានជំនាញមានវិជ្ជាជីវៈត្រឹមត្រូវដូចអ្នកសារព័ត៌មានហ្នឹងដើម្បីជួយផ្ទៀងផ្ទាត់ដើម្បីជួយប្រាប់ទៅដល់ប្រជាពលរដ្ឋយើងហ្នឹងថាតើព័ត៌មានមួយណាដែលត្រឹមត្រូវហើយត្រឹមត្រូវហ្នឹងដោយពឹងផ្អែកដោយយោងទៅលើទិន្នន័យអីហើយចំណុចសំខាន់នេះហើយដែលយើងឃើញថានៅក្នុងការជជែកលើប្រធានបទរបស់យើងថ្ងៃនេះដោយសារយើងទាញទៅរកអំពីស្ថានភាពនៃការកំពុងតែរីករាលដាលនៃជំងឺ Covid-19 ផងនៅពេលដែលយើងមានវ៉ាក់សាំងមានអីមកដល់ស្រុកយើងផងហើយនៅពេលដែលមានព័ត៌មានមួយចំនួនទៀតគឺថាបង្ហាញអំពីផលប៉ះពាល់បង្ហាញអំពីប្រសិទ្ធភាពនៃវ៉ាក់សាំងហ្នឹងគឺវាចាំបាច់ត្រូវការព័ត៌មានជាក់លាក់ត្រូវការប្រភពត្រូវការទិន្នន័យជាក់លាក់ដើម្បីយើងយកមកសរសេរព័ត៌មានហ្នឹងឲ្យបានគ្រប់ជ្រុងជ្រោយទី1ទី2នៅក្នុងការវិវត្តទៅក្នុងបច្ចេកវិទ្យាក្នុងពេលបច្ចុប្បន្ននេះដែលសារព័ត៌មានចាប់ផ្ដើមមានការវិវត្តប្រែក្លាយខ្លួនទៅជាប្រព័ន្ធ digital ការប្រើប្រាស់ទិន្នន័យដែលយើងហៅថា infographic visualization នេះគឺវាមានភាពចាំបាច់ណាស់នៅក្នុងការបង្ហាញអំពីខ្លឹមសារនៃព័ត៌មានដែលមានលក្ខណៈវែងអន្លាយហ្នឹងឲ្យទៅជាខ្លឹមសារព័ត៌មានមួយដែលមានលក្ខណៈខ្លីប៉ុន្តែវាមើលងាយយល់ហើយដើម្បីឲ្យខ្លីវាមើលងាយយល់វាបង្កប់នៅខ្លឹមសារព័ត៌មាននៃព័ត៌មានដែលវែងអន្លាយដែលយើងសរសេរហ្នឹងគឺវាចាំបាច់នៃការប្រើប្រាស់បច្ចេកវិទ្យាការប្រើប្រាស់នៅសមត្ថភាពនៃការចងក្រងនៃការវិភាគនៃការធ្វើឲ្យទិន្នន័យហ្នឹងคล้ายទៅជាយើងហៅថារូបភាពមួយដែលវាមានលក្ខណៈងាយយល់មើលឃើញយើងអាចនឹងដឹងឬក៏យើងអាចនឹងយល់តែម្ដងបាទសូមអរគុណលោកបងណូវីជាការពិតវិក្កាមិនរបស់យើងគឺគាត់បានលើកឡើងអំពីអត្ថប្រយោជន៍របស់ទិន្នន័យដូចជាការផ្ដល់ជាព័ត៌មានជូនទៅកាន់មហាជនការប្រើប្រាស់ទិន្នន័យដើម្បីវិភាគទៅលើបញ្ហាប្រឈមក៏ប៉ុន្តែទិន្នន័យបើយើងចង់ធ្វើឲ្យវាងាយស្រួលយល់គឺយើងត្រូវការទាមទារឲ្យមាន skill ច្បាស់លាស់ក្នុងការធ្វើជា data visualization ឬក៏ធ្វើជា infographic ដើម្បីអាចឲ្យមហាជនងាយស្រួលយល់បងខ្ញុំចាប់អារម្មណ៍នៅត្រង់បងណូវីគាត់បានលើកឡើងអំពីបញ្ហាព័ត៌មានคล้ายៗឬក៏ fake news ដែលកំពុងតែកើតឡើងច្រើននៅក្នុងបណ្ដាញសង្គមឬក៏ក្នុងប្រទេសកម្ពុជាយើងដោយហេតុថាទិន្នន័យគឺមានការចែករំលែកសម្បូរបែបនៅក្នុងគេហទំព័រឬក៏នៅក្នុងបណ្ដាញសង្គមរបស់ប្រទេសកម្ពុជាដូចជាតាមរយៈ Facebook ឬក៏តាមរយៈ Twitter អីហ្នឹងប៉ុន្តែនៅក្នុងហេតុនេះមានការចែករំលែកនៅព័ត៌មានពិតព័ត៌មានคล้ายៗជាច្រើនអញ្ចឹងនៅក្នុងបទពិសោធន៍របស់បងផ្ទាល់តើបងធ្វើយ៉ាងណាដែរដើម្បីកុំឲ្យយើងទទួលយកឲ្យកុំឲ្យយើងប៉ះពាល់ជាមួយនឹងព័ត៌មានមិនពិតហើយយើងអាចមានវិធីអីដើម្បីយើងមើលដឹងថាព័ត៌មានណាមានប្រភពពិតព័ត៌មានណាគឺមិនពិតបងតើបងអាចចែករំលែកបទពិសោធន៍បានទេបងវាទាមទារឲ្យមានការជជែកឲ្យមានការវែកញែកក្នុងពេលវេលាមួយសមស្របប៉ុន្តែគ្រាន់តែជាបទពិសោធន៍ហើយនឹងជាការយល់ដឹងរបស់ខ្ញុំខ្លះខ្ញុំចង់ចែករំលែកទៅដល់បងប្អូនអំពីរបៀបនៃការពិនិត្យហើយនឹងនៃការដែលយើងត្រូវមានការប្រយ័ត្នប្រយែងខ្លួនយើងធានាថាយើងហ្នឹងគឺមិនចូលរួមនៅក្នុងការបង្កើតចូលរួមនៅក្នុងការចែករំលែកឬមួយក៏ប្រើប្រាស់ព័ត៌មានคล้ายៗដែលកំពុងតែត្រូវបានរីកសាយឬមួយក៏យើងឃើញថាមានការចែករំលែកនៅក្នុងសង្គមយើងនៅពេលបច្ចុប្បន្ននេះជាការពិតដើម្បីអាចពិនិត្យដឹងថាតើព័ត៌មានណាពិតព័ត៌មានណាคล้ายៗយើងចាំបាច់ត្រូវមានចំណេះដឹងនៅក្នុងការពិនិត្យ
ចំណុចមួយចំនួនឧទាហរណ៍ដូចជាយើងអាចពិនិត្យមើលអំពីប្រភពព័ត៌មាននៃការដែលបានចែករំលែកព័ត៌មាននឹងថាតើនៅពេលដែលយើងឃើញព័ត៌មានមួយកើតឡើងឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ក្នុងពេលថ្មីនេះគឺយើងមានការបង្ហាញព័ត៌មានមួយថាមានករណីនៃការស្លាប់ដោយសារតែការទទួលវ៉ាក់សាំង COVID-19 ហ្នឹងប្រឆាំង COVID-19 ហ្នឹងទី1ទី2យើងឃើញឧទាហរណ៍មួយទៀតគឺរឿងអ្នកគ្រូវ័យក្មេងមួយរូបដែលគាត់បានទទួលមរណភាពដែរហើយត្រូវបានយកយើងឃើញមានអ្នកប្រើប្រាស់បណ្ដាញសង្គមហ្នឹងគឺយករូបភាពរបស់គាត់ហ្នឹងយកមកសរសេរដោយភ្ជាប់ជាមួយនឹងរឿងវ៉ាក់សាំងប្រឆាំង COVID ហ្នឹងចែករំលែកនៅក្នុងបណ្ដាញសង្គមយើងត្រូវពិនិត្យមើលថាតើព័ត៌មានដែលយើងបានទទួលហ្នឹងគឺផ្សព្វផ្សាយដោយស្ថាប័នមួយណានេះគឺជាចំណុចមួយសំខាន់ណានៅក្នុងការយល់ដឹងអំពីរឿងគេហៅបើនិយាយពីភាសាការអប់រំផ្នែកវិស័យសារព័ត៌មានយើងហៅថា MIL មានន័យថា Media Information Literacy ការអប់រំអំពីការពិនិត្យការចេះវិនិច្ឆ័យថាតើប្រព័ន្ធផ្សព្វផ្សាយដែលយើងកំពុងកំពុងតែទទួលបានតាមរយៈបណ្ដាញសង្គមក្នុងពេលបច្ចុប្បន្នហ្នឹងតើយើងស្គាល់ពិតប្រាកដទេឧទាហរណ៍ថាឥឡូវប្រព័ន្ធផ្សព្វផ្សាយដែលយើងកំពុងមើលឬមួយក៏កំពុងទួលព័ត៌មានហ្នឹងជាអីគេជាស្ថាប័នឧទាហរណ៍នៅក្នុងស្រុកយើងបច្ចុប្បន្នមានទូរទស្សន៍បាយ័នទូរទស្សន៍ CNC ឬមួយក៏ខាងស្ថាប័ន VOD កម្ពុជាឬមួយ VOA ស៊ីសេរីឬមួយក៏ស្ថាប័នផ្សេងទៀតបើកាសែតយើងនិយាយពីកាសែតឧទាហរណ៍ដូចជាភ្នំពេញប៉ុស្តិ៍ខ្មែរថាមឬមួយក៏កម្ពុជាថ្មីរស្មីកម្ពុជាអីចឹងជាដើមចឹងតើពួកគាត់ទទួលព័ត៌មានដែលផ្សាយហ្នឹងតាមរយៈអ្នកណាឬមួយក៏គ្រាន់តែជាបុគ្គលហ្នឹងតើបុគ្គលហ្នឹងគាត់ជាអ្នកដែលធ្វើការមានតួនាទីនៅក្នុងសង្គមឬមួយក៏ឧទាហរណ៍គាត់ហ្នឹងជាអ្នកនាំពាក្យក្រសួងសុខាភិបាលឬក៏យ៉ាងដូចម្ដេចអញ្ចឹងយើងត្រូវពិនិត្យមើលចំណុចហ្នឹងឲ្យបានច្បាស់លាស់មុនពេលដែលយើងចែករំលែកឯកសារតទៀតទី1ទី2យើងត្រូវពិនិត្យមើលដែរថាតើឯកសារដែលបានចេញដែលបានបង្ហោះហ្នឹងតើឯកសារហ្នឹងមានលេខត្រឹមត្រូវទេឯកសារហ្នឹងមានឈ្មោះមានដាក់ថ្ងៃខែជាក់លាក់ត្រឹមត្រូវទេជួនកាលឯកសារហ្នឹងចេញកាលពី2ឆ្នាំមុនយើងយកមកយើងផ្លិចយើងយកទៅបន្តចែកម្លែកវាធ្វើឲ្យមានបញ្ហាមានការផលប៉ះពាល់ហ្នឹងគឺជាចំណុចសំខាន់មួយចំនួនដែលយើងអាចនឹងពិនិត្យមើលដឹងដើម្បីធានាថាយើងមិនចូលរួមពាក់ព័ន្ធនៅក្នុងការចែករំលែកឬមួយក៏ការផ្សព្វផ្សាយព័ត៌មានคล้ายៗបាទសូមអរគុណបងណូវីសង្ឃឹមថាទស្សនិកជនដែលកំពុងតែទស្សនាតាមការ live របស់ page ODC នៅទទួលបាននៅចំណេះដឹងនិងគន្លឹះផ្សេងដែលវាគ្មិនយើងទាំង3រូបបានចែករំលែកជូនហើយខ្ញុំក៏សូមរំលឹកផងដែរថាបើទស្សនិកជនមានសំណួរក៏អាចdrop comment នៅក្នុង live video ហ្នឹងនៅវគ្គ Q&A ពួកយើងនឹងselectយកសំណួរដើម្បីជូនវាគ្មិនដើម្បីជួយដោះស្រាយផងដែរត្រឡប់មកបញ្ហាយើងដែលកំពុងកើតឡើងបងឥឡូវនេះយើងកំពុងតែឆ្លងកាត់នៅការរីករាលដាលនៃការឆ្លងសហគមន៍ COVID-19 លើកទី3ដែលហៅថាព្រឹត្តិការណ៍20កុម្ភៈអញ្ចឹងបងបញ្ញាបងយល់ឃើញយ៉ាងណាដែរចំពោះការចែករំលែកព័ត៌មានតាក់ទងទៅនឹងមេរោគ COVID-19 របស់រាជរដ្ឋាភិបាលកម្ពុជាពីព្រោះអីយើងឃើញថាជារៀងរាល់ព្រឹកចំនួនអ្នកឆ្លងទីតាំងដែលបានកើតឡើងគឺរាជរដ្ឋាភិបាលគឺគាត់បានបង្ហោះនៅក្នុងគេហទំព័រផ្លូវការរបស់ពួកគាត់ដើម្បីចែកជូនទៅកាន់មហាជនឲ្យគាត់បានដឹងឲ្យគាត់បានប្រុងប្រយ័ត្នតាក់ទងនឹងបញ្ហានេះអញ្ចឹងតើក្នុង perception របស់បងតើបងយល់ឃើញថាការចែករំលែកព័ត៌មាននេះតើវាមានកម្រិតណាល្អឬក៏យ៉ាងម៉េចដែរបងសូមអញ្ជើញបងជួយបាទអរគុណសម្រាប់ខ្ញុំគិតថាការចែកព័ត៌មានដែលរាជរដ្ឋាភិបាលជាពិសេសក្រសួងសុខាភិបាលគាត់រៀបចំជារៀងរាល់ថ្ងៃហ្នឹងគឺវាមានសារៈសំខាន់បំផុតពីព្រោះតែមានព័ត៌មានទាំងអស់នេះហើយមានទិន្នន័យច្បាស់លាស់ទាំងអស់នេះហើយដែលធ្វើឲ្យពួកយើងអាចដឹងថាតើកម្រិតនៃផលប៉ះពាល់របស់ COVID-19 ទៅលើសហគមន៍របស់យើងហ្នឹងវាមានហានិភ័យដល់កម្រិតណាអញ្ចឹងទេនេះគឺជាឱកាសមួយដែលប្រជាជនទាំងអស់នៅក្នុងប្រទេសរបស់យើងទាំង
ប្រជាជនជាបុគ្គលក៏ដោយជាអង្គភាពក្រុមការងារស្ថាប័នណាក៏ដោយគឺយើងមានទួនាទីនៅក្នុងការទទួលយកព័ត៌មានហើយដូចបងគាត់មានប្រសាសន៍អញ្ចឹងចែករំលែកព័ត៌មាននឹងបន្តទៀតឲ្យបានត្រឹមត្រូវអញ្ចឹងការទទួលយកព័ត៌មានដែលក្រសួងសុខាភិបាលហើយនិងរដ្ឋាភិបាលគាត់បែងចែករំលែកជារៀងរាល់ថ្ងៃហ្នឹងគឺមានសារៈសំខាន់ណាស់សម្រាប់ឲ្យយើងអាចជួយចូលរួមទប់ស្កាត់នៅជំងឺ Covid-19 បាទបងបាទជាការពិតបងខ្ញុំគ្រប់គ្រងនៅមតិបងដូចគ្នាបើខ្ញុំគិតថាការផ្ដល់ព័ត៌មានច្បាស់លាស់ទាក់ទងនឹងបញ្ហាមេរោគឆ្លងនេះគឺវាមានសារៈសំខាន់នៅក្នុងការជួយគ្រប់គ្រងជំងឺរាតត្បាតមួយនេះឲ្យកុំឲ្យកើតមានដែរបាទអញ្ចឹងសំណួរបន្តនោះគឺចង់សួរទៅខាងបងកល្យានវិញបាទតើបងគិតថាយើងអាចយកទិន្នន័យដែលមានស្រាប់ហ្នឹងទៅកែច្នៃឬក៏យើងអាចយកវាទៅប្រើប្រាស់របៀបណាដើម្បីអាចជួយគ្រប់គ្រងឬក៏ជួយឆ្លើយតបទៅនឹងបញ្ហានៃការឆ្លង COVID-19 នេះបងដូចឧទាហរណ៍ថាខាងរដ្ឋាភិបាលគឺគាត់បានបង្ហោះទិន្នន័យថាឥឡូវថ្ងៃនេះមានអ្នកឆ្លងចំនួន10នាក់15នាក់ទៅតាមកូតាដែលគាត់បានប៉ុន្តែយើងអាចយកទិន្នន័យទាំងអស់នោះយកទៅកែច្នៃឬក៏អាចធ្វើជាអ្វីផ្សេងដើម្បីអាចផ្ដល់ជាដំណឹងឆាប់រហ័សជាងនឹងទៀតជូនទៅកាន់ខាងមហាជនរបស់ពួកយើងបាទបងសូមអរគុណបាទចំពោះការចែករំលែកទិន្នន័យរបស់រដ្ឋាភិបាលពាក់ព័ន្ធជាមួយនឹងការឆ្លងរីករាលដាលនៃ COVID-19 ហ្នឹងដែលក្រសួងសុខាភិបាលគាត់បានចេញជារៀងរាល់ថ្ងៃហ្នឹងនិយាយទៅទិន្នន័យគឺវាសំខាន់សម្រាប់សាធារណជនដែលគាត់ក្នុងការកាត់បន្ថយការពារទៅលើការឆ្លងរីករាលដាលនៃ COVID-19 ហ្នឹងហើយវិធីសាស្ត្រដែលយើងធ្វើការក្នុងការចែករំលែកទិន្នន័យហ្នឹងបន្តទៀតយើងក្នុងនាមជា Open Data Platform មួយអញ្ចឹងយើងក៏រួមចំណែកមួយក្នុងការជួយចែករំលែកនៅព័ត៌មានរបស់រដ្ឋាភិបាលបន្ថែមទៀតដើម្បីជួយផ្ដល់ជា awareness ក្នុងការទប់ស្កាត់ការរីករាលដាលនៃ COVID-19 អញ្ចឹងដូចជាទិន្នន័យដែលមានជាសេចក្តីជូនដំណឹងពីខាងក្រសួងសុខាភិបាលហ្នឹងខាងអង្គការទិន្នន័យពីការពិវត្តក៏មានការធ្វើការបំលែងទិន្នន័យហ្នឹងទៅជាលក្ខណៈ open data មួយដែលសាធារណជនគាត់អាច access ឬក៏អ្នកសារព័ត៌មានឬក៏អ្នកស្រាវជ្រាវទិន្នន័យផ្សេងៗគាត់អាច access ទៅស្វែងរកទិន្នន័យដែលពាក់ព័ន្ធជាមួយនឹង COVID-19 នៅលើគេហទំព័ររបស់អង្គការទិន្នន័យពីការអភិវឌ្ឍហើយយើងបានធ្វើការទៅលើការបំលែងទិន្នន័យហ្នឹងឲ្យមានលក្ខណៈងាយស្រួលមើលជាងមុនដោយយើងមានជា infographic ជា dashboard ជាលក្ខណៈជាផែនទីអញ្ចឹងគឺសម្រួលទៅដល់ការចូលរួមពិនិត្យតាមដានទាំងអស់គ្នាដើម្បីទប់ស្កាត់នៅការរីករាលដាលនៃ COVID-19 បាទបងសូមបាទបងសូមអញ្ជើញបងបាទសូមចូលរួមតិចដោយសារតែដែលខាង ODC គាត់បានលើកឡើងរឿងលទ្ធភាពនៃការប្រើប្រាស់ទិន្នន័យនិងការដែលកំពុងមានការប្រើប្រាស់ណាព្រោះខ្ញុំបានឃើញហើយខ្ញុំគិតថាវាជាការអនុវត្តមួយល្អដោយសារតែខ្ញុំឃើញថានៅពេលដែលរាជរដ្ឋាភិបាលលោកបានបង្ហាញព័ត៌មានអំពីទីកន្លែងមួយចំនួនដែលខាងអាជ្ញាធររាជរដ្ឋាភិបាលលោកបិទដោយសារតែទីកន្លែងទាំងអស់ហ្នឹងគឺមានអ្នកដែលមានមេរោគ COVID-19 ហ្នឹងអញ្ចឹងមានទីកន្លែងច្រើនណាស់ដែលត្រូវបានក្រសួងសុខាភិបាលលោកបានបញ្ចេញព័ត៌មានទៅកាន់អ្នកសារព័ត៌មានជារៀងរាល់ថ្ងៃតាមរយៈសេចក្តីថ្លែងការណ៍ហើយនឹងរបាយការណ៍ផ្សេងៗដែលក្រសួងសុខាភិបាលលោកបានផ្ដល់ជូនហ្នឹងប៉ុន្តែខ្ញុំឃើញមានការអនុវត្តមួយល្អដែលខ្ញុំនៅក្នុងផ្នែកការងារនៅក្នុងវិស័យសារព័ត៌មានហើយខ្ញុំគិតថាប្រជាពលរដ្ឋក៏លោកចង់ឃើញមានការអនុវត្តចឹងដែរហ្នឹងគឺនៅពេលដែលយើងឃើញថាមានចំនួនតួលេខនៃទីតាំងដែលមានការរីករាលដាលឆ្លង COVID-19 មានចំនួនច្រើនបើសិនជាយើងសម័យថា
ទីតាំងទាំងអស់ហ្នឹងត្រូវបានគេយកមកដាក់នៅក្នុងបញ្ជីមួយ បាទ បញ្ជីមួយអញ្ចឹងខ្ញុំគិតថាយើងត្រូវនាំគ្នាអង្គុយហើយយើងយកបញ្ជីហ្នឹងមកអានមួយទម្រាំថា បាទ យើងដឹងថាទីតាំងហ្នឹងនៅម្ដុំណាប៉ុន្តែអ្វីដែលយើងឃើញថាអ្នកសារព័ត៌មានគាត់ធ្វើបានល្អទីតាំងទាំងអស់ហ្នឹងគាត់យកមកបង្កើតទៅជាកន្លែងផែនទីទៅដាក់នៅក្នុងជាផែនទីដើម្បីឲ្យបង្កើតឲ្យអ្នកអានហ្នឹងគ្រាន់តែកលេចទៅគឺដឹងតែម្ដងថាតើទីតាំងដែលមានការបិទមិនឲ្យមានការចេញចូលហើយទីតាំងទាំងអស់ហ្នឹងគឺមានការសង្ស័យឬក៏ជាប់ពាក់ព័ន្ធនឹងអ្នកដែលមានឆ្លង COVID-19 ហ្នឹងវានៅម្ដុំណាខ្លះ បាទ អញ្ចឹងបើសិនជាប្រជាពលរដ្ឋយើងលោកចេះប្រើបណ្ដាញសង្គមហ្នឹងគាត់គ្រាន់តែទៅដល់គាត់មើលអាផែនទីឬមួយក៏ទីតាំងដែលយើងខាងអ្នកសារព័ត៌មានគាត់យកមកដាក់ជា visualization ដែលយើងមើលឃើញហ្នឹងគឺមានន័យថាយើងអាចដឹងតែម្ដងយើងអាចដឹងដោយសារតែនៅក្នុងអាផែនទីហ្នឹងបើនិយាយពីក្រុងភ្នំពេញវិញយើងសឹងតែមើលដឹងទាំងអស់ហើយយើងនៅតំបន់ណាគៀកនឹងចំណុចក្រហមមិនគៀកចំណុចក្រហមគឺងាយស្រួលនៅក្នុងការវិនិច្ឆ័យអញ្ចឹងចំណុចនេះមួយគឺមានការជួយសម្រួលច្រើនណាស់ហើយជួយសម្រួលមិនគឺដូចអ្វីដែលយើងកំពុងជជែកគ្នាអញ្ចឹងទិន្នន័យគឺវាមានសារៈសំខាន់វាមានភាពចាំបាច់បើអត់ទិន្នន័យយើងសួរថាយើងយកមកដើម្បីយើងបង្កើតជា data អញ្ចឹងបានទេជា map អញ្ចឹងបានទេដើម្បីឲ្យអ្នកអានអ្នកមើលរបស់យើងហ្នឹងគាត់ងាយស្រួលនៅក្នុងការស្វែងយល់អញ្ចឹងខ្ញុំគិតថាដោយភាពចាំបាច់ដោយមើលឃើញអំពីភាពងាយស្រួលហើយនឹងដែលសមស្របជាមួយនឹងការវិវត្តនៃបច្ចេកវិទ្យាបណ្ដាញសង្គមរបស់យើងទិន្នន័យនេះវាគួរតែត្រូវបានយកមកប្រើប្រាស់ឲ្យកាន់តែសម្បូរបែបដើម្បីអីដើម្បីជួយសន្សំពេលវេលារបស់ប្រជាពលរដ្ឋអ្នកអានអ្នកអីរបស់យើងផងហើយការប្រើប្រាស់សម្បូរបែបនេះសមត្ថភាពនៃការប្រើប្រាស់វាគួរតែមានឲ្យកាន់តែច្រើនថាទៀតជាពិសេសគឺសម្រាប់បងប្អូនអ្នកសារព័ត៌មានដោយសារតែគាត់គឺជាអ្នកបញ្ជូនសារមួយទៅដល់អ្នកអានអ្នកស្ដាប់អ្នកទស្សនាហើយការបញ្ជូនសារទៅដល់អ្នកអានអ្នកស្ដាប់អ្នកទស្សនាងាយយល់មិនងាយយល់គឺអាស្រ័យទៅលើអ្នកបញ្ជូនសារអ្នកបញ្ជូនសារបើសិនជាអ្នកបញ្ជូនសារហ្នឹងគាត់ចេះធ្វើឲ្យសារហ្នឹងមានខ្លឹមសារមួយងាយយល់អ្នកអានអ្នកមើលអ្នកស្ដាប់គាត់គ្រាន់តែកលេចឃើញយល់ភ្លាមប៉ុន្តែបើសិនជាយើងថាបើសិនជានិយាយថាពីសម័យមុនវិញគឺថាសឹងតែអត្ថបទមួយសរសេរ 4-5 ពេក 4-5 ទំព័រกระดาษអញ្ចឹងបើសិនជាព័ត៌មានជាសម្លេងវិញ 4-5 នាទីពេលខ្លះគឺវាមានការចំណាយពេលវេលាច្រើនហើយបើសិនជាអ្នកសារព័ត៌មានយើងអត់ប្រឹងប្រែងដើម្បីដែលធ្វើការវិវត្តសមត្ថភាពរបស់យើងដោយផ្អែកទៅលើការរីកចម្រើននៃបច្ចេកវិទ្យាដោយផ្អែកទៅលើតម្រូវការជាក់ស្ដែងរបស់អ្នកអានអ្នកទស្សនារបស់យើងទេខ្ញុំគិតថាយើងនឹងមានការលំបាកដើម្បីរក្សាបាននៅចំនួនអ្នកអានអ្នកទស្សនានិងអ្នកស្ដាប់របស់យើងបាទជាការពិតស្របពេលដែលយើងមានទិន្នន័យសម្បូរបែបបច្ចេកវិទ្យាក៏ដូចជាជំនាញរបស់បុគ្គលនីមួយៗដើម្បីបំលែងទិន្នន័យនោះឲ្យមានភាពងាយស្រួលយល់គឺដើរទន្ទឹមគ្នាហើយបើនិយាយពីបច្ចេកវិទ្យាប្រហែលថ្ងៃមុនឬក៏មុនពេលដែលមានព្រឹត្តិការណ៍20កុម្ភៈយើងឃើញថារដ្ឋាភិបាលក៏គាត់បានបើកឲ្យដំណើរការនៅកម្មវិធី QR code ដែលខ្ញុំគិតថាវាគឺជា initiative មួយដែលអាចឲ្យយើង track ចំនួនមនុស្សទៅកន្លែងដែលមានជំងឺ Covid មានបញ្ហា Covid គឺយើងអាចចាប់បានដឹងមុនហើយយើងអាចគ្រប់គ្រងបានទាន់ស្ថានភាពការគ្រប់គ្រងឬក៏ការប្រមូលទិន្នន័យប្រភេទនេះគឺខ្ញុំសង្កេតឃើញថានៅក្នុងប្រទេសកម្ពុជាយើងគឺនៅមានចំនួនខ្វះខាតខ្លាំងគឺខាងស្ថាប័ននីមួយៗប៉ុន្តែប្រហែលថ្ងៃមុនខាង UNDP ក៏គាត់បាន launch website មួយគឺ dataofcambodia.org ដែល website នោះខ្ញុំបើតាមខ្ញុំចាំគឺមានផ្ដល់ជាព័ត៌មានទាក់ទងនឹង SME impact ទាក់ទងនឹងបញ្ហា COVID-19 អីទាំងអស់ហ្នឹងគឺខ្ញុំគិតថាវាគឺជាចំណុចចាប់ផ្ដើមមួយដ៏ល្អដែលអាចបើកជាផ្លូវមួយសម្រាប់ឲ្យ society ឲ្យសង្គមយើងអាចទទួលបានព័ត៌មានកាន់តែច្រើនប៉ុន្តែវាខ្ញុំគិតថានៅតែមានភាពខ្វះខាតនៅក្នុងការបើកឲ្យមាន
ការ institution ដែលចែករំលែក data ដែលប្រមូល data ហ្នឹងអញ្ចឹងខាងបងបញ្ញាបងយល់ឃើញថាតើធ្វើយ៉ាងណាដើម្បីអាចឲ្យ encourage ដើម្បីអាចឲ្យជ្រុំជ្រែងឲ្យប្រជាជនឬក៏អាចឲ្យស្ថាប័នមួយក្នុងប្រទេសកម្ពុជាយើងចូលរួមនៅក្នុងការចែករំលែកទិន្នន័យនៅក្នុង institution ទៀតបាទសូមអរគុណមកបាទអរគុណហ្នឹងហើយកាលពីប្រហែលសប្តាហ៍មុនហ្នឹងយើង launch platform ដែលជា platform មួយ initiative របស់ UNDP យើងធ្វើការចែករំលែកនៅព័ត៌មាននិងទិន្នន័យដែលយើងបានប្រមូលផ្ដុំមកហ្នឹងទិន្នន័យខ្ញុំចង់បញ្ជាក់ឲ្យអ្នកដែលកំពុងតាមដានទាំងអស់គ្នាហ្នឹងឲ្យយល់បន្តិចថាយើងប្រមូលយកទិន្នន័យពីរប្រភេទទិន្នន័យមួយគេហៅថាទិន្នន័យបែប traditional data ណាដែលយើងចុះទៅធ្វើ research ធ្វើ data collection យកមក analyze តាម methodology របស់យើងមួយអញ្ចឹងទៅប៉ុន្តែទិន្នន័យមួយទៀតគឺជាប្រភេទទិន្នន័យbig data ដែលយើងទាញយកមកតាមប្រព័ន្ធអ៊ីនធឺណិតដែលទិន្នន័យមួយចំនួនហ្នឹងវា available ដូចជាពី Google ពី Facebook អីចឹងជាដើមអញ្ចឹងនៅពេលដែលយើង launch dashboard data មកហ្នឹងមានន័យថា data ទិន្នន័យបើសិនជាដាក់តែមួយពីរវាយកទៅប្រើប្រាស់អត់គ្រប់គ្រាន់ទេបើសិនជាយើងចង់ឲ្យទិន្នន័យរបស់យើងនឹងមានភាពទូលំទូលាយយើងចង់ឲ្យការស្វែងយល់របស់យើងនឹងរីកធំលូតលាស់ទៅតាមវិស័យមួយដែលយើងចង់គ្រប់គ្រងបានហ្នឹងគឺវាទាមទារឲ្យការប្រមូលផ្ដុំទិន្នន័យហ្នឹងមានការកើនឡើងហើយមានការចូលរួមពីដៃគូដែលពាក់ព័ន្ធដៃគូដែលពាក់ព័ន្ធហ្នឹងគឺមិនត្រឹមតែរដ្ឋាភិបាលទេគឺទាំងដៃគូអភិវឌ្ឍក្រុមហ៊ុនឯកជនអីចឹងជាដើមអូខេបាទហ្នឹងហើយអញ្ចឹងមានន័យថាការបូកបញ្ចូលទិន្នន័យហ្នឹងគឺទាមទារឲ្យស្ថាប័នដែលពាក់ព័ន្ធទាំងអស់ទាំងវិស័យឯកជនវិស័យរដ្ឋដៃគូអភិវឌ្ឍទាំងអស់គាត់ធ្វើការចូលរួមគ្នាហើយចែករំលែកព័ត៌មានហ្នឹងអញ្ចឹងweb page ដែលយើង launch ពីសប្តាហ៍មុនហ្នឹងវានៅជាកម្រិតដំបូងដូចផ្លានិយាយមុនហ្នឹងអញ្ចឹងគឺវាជាកម្រិតដំបូងជាជំហានដំបូងវាទាមទារឲ្យយើងដាក់ទិន្នន័យចូលបន្ថែមទាមទារឲ្យមានការចូលរួមពីអ្នកពាក់ព័ន្ធបន្ថែមទៀតដើម្បីធ្វើឲ្យទិន្នន័យរបស់យើងហ្នឹងអាចគ្រប់គ្រាន់ហើយប្រើបានមានប្រសិទ្ធភាពក្នុងការយើងឆ្លើយតបទៅតាមតម្រូវការរបស់យើង